តូនេះសូមជូនបົດក្លោយស្នេហ៍ត្នោតទីមក2រដ្ឋអាឡាស្កាសៀមគ្រិស្ណាថាមលឹកថ្នោតទីទួញរៀបរាប់ប្រាប់ព្រឿងស្នេហ៍តាំងត្រៀមតុងទួញសកាក្លុយបកលូនរូនរោមចាំសង្ខាថ្នោតឯយំយោជាព្រោះស្នេហ៍ខ្ញុំគ្មានឆ្ងាយអូនទៅស្ងាត់ទៅបានសូនជើងបែងដងបងសងរែងទន្ទឹងព្រលឹងព្រួតឈឹងលះកាហាច្រើនបណ្ដាពីងពេញរៀបផ្ដាំរៀងរីចិនចាថ្ងៃចិនបាយដងចំចាយមិនឆ្លើយតអោឃើញស្នេហ៍ជាប់ថាស្នេហ៍នាងមេតារៀបលោកចំណាត្រានត្រៃសូមស្នប់ទីនាងជួយរំរេបំបោយស្រែកដងហើយស្នេហ៍ឲ្យស្មួតមើលធ្នោតអែមថែមចិនស្មងស្មឹងម្លប់ដើមទីនៅតែត្រជាក់ព្រះទាំងរងចាំផ្លូវថ្លៃទីសៀងលុយស្នេហ៍នឹងជ្រៀងបំពេបុតថ្មីថ្នាំងត្រមចិនពិសីស្មងទើក្តីលុយស្នេហ៍ថ្នោតទេលោកថាស្នេហាមានមេត្តាជ្រៀងនោមចិន្តាត្រានត្រើសូមស្នត់ទីនឹងជួយរំរេបំបោយស្រែកដងហើយស្នេហ៍ឲ្យស្មុតវើទីទាំងបបាហេមថែមចិនស្មងស្មឹងម្លប់ដើមទីនៅតែត្រជាក់ព្រះទាំងរងចាំផ្លូវថ្លៃសៀងលុយស្នេហ៍
នឹងជ្រៀងបំពេបន់ថ្មីត្នងត្នងចិនពិសេសស្មងគេក្តីខ្លីស្នេហ៍ត្នងអត់ទេThank you very much.